ខ្ញុំហូបបានតិចតិចហ្នឹងបានអាបីសេអាចដូចមួយខ្ញុំបានទេអត់ទេអានេះអរគុណច្រើនលោកគ្រូអរគុណបាទអរគុណបាទអរគុណលោកគ្រូសុខសប្បាយលោកគ្រូយកខ្មែរយើងឃើញនេះមិនហៅគ្នាម៉ាត់មកោលោកគ្រូបាទអរគុណបងប្អូនទាំងអស់គ្នាបាទដូចខ្ញុំអញ្ចឹងជីវិតវាសប្បាយហ្នឹងហើយអឺភាសាស្លាប់លេងអញ្ចឹងបងមកភាសាស្លាប់លេងមិនអញ្ចឹងឃើញផ្លូវវាគ្រាន់ដើរជាងមុនប៉ុន្តែខូចតែម្ដុំភាសាហ្នឹងច្រើនដុំភាសាហ្នឹងធ្វើអដែលហើយធ្វើខូចរហូតបាទអរគុណបងប្អូនហើយ live ហ្នឹងជាខ្ទង់កន្លះម៉ោងអីទៀតអញ្ចឹងទៅបិទទៅរកកន្លែងដេកនៅកន្លែងប៉ុន្តែមិនទាន់ដេកទេរកទិញមន់គេទៀតទៅរកទិញមន់អ្នកភូមិបាន2 3ទៅដុតស៊ីទៀតអានេះចង់ដុតមន់ទិញមន់អ្នកភូមិបាន2 3ទៅដុតអានេះឆ្ងាញ់ហើយចង់ដុតមន់សុកស្រែយប់មិញត្រីដុតហើយត្រីដុតហើយឥឡូវយើងចង់ដាក់នេះចង់ដាក់យប់មិញត្រីដុតហើយទៅពេលត្រីដុតហើយអញ្ចឹងខ្ញុំចង់យប់នេះខ្ញុំចង់មន់យប់មិញត្រីដុតទៅណាដូចជានៅគុលស្ពាននៅក្រោមស្ពានអាកាសក្រោមស្ពានអាកាសព្រៃត្មាក់បាទអស់ត្រីចិត្ត4គីឡូហើយសប្បាយអស់ ABC មកកេះហើយអញ្ចឹងទៅថ្ងៃនេះនឹងចង់ទិញមន់ស្រែបាន2បើមានកែបស្រែទិញកែបឆាក្តៅឬក៏ស្ងោជ្រក់កែបបាទបើមិនអញ្ចឹងទេគឺថាមន់ស្រែដុតបាទរមន់បាទមន់ស្រែដុតបាទអរគុណជើជីវិតវាអញ្ចឹងវាសប្បាយអញ្ចឹងបងប្អូនណាបងអត់សូវខ្វល់ទេមានជាតិគីមីហើយតែខ្ញុំស្រែកសួរមិញសិរឿងប៉ិតនោះនោះគាត់ខ្ញុំសួរមិញមើលនោះគាត់នោះឃើញគាត់កំពុងបកអង្កែបអញ្ចឹងមើលនេះខ្ញុំខកស្អីនេះឃើញគាត់កំពុងបកអង្កែបហ៎កំពុងបកហ៎បងប្អូនឃើញនេះបកអង្កែបចាំមើលឃើញហ៎ចាំមើលគាត់វត្តឡគេវត្តឡបកអង្កែបហ្នឹងកង្កែបបងមួយណាណ៎កង្កែបបងមួយបងប្អូនឃើញគាត់បកឡរបស់វត្តឆ្វាច់ឡចាំមើលបងប្អូនឃើញវត្តអោអោចប់ហើយចប់ហើយអោមកបកបងប្អូនឃើញសាមធឿនមិនជាសួរលេងសួរសាមមានបងប្អូនយកបងមួយដាក់បងកែបដាក់កង្កែបបងមួយកង្កែបបងមួយតិចចាក់ចម្រៀងទៅប៉ះកង្កែបអស់ទៅអត់អីអត់ផ្អើលទេណាកង្កែបបងមួយអប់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 មិនមកលឺអប់ហ៎មិនអីបងបានអីកង្កែបបាញ់មកចាំចេញមុខក៏បានដែរចេញសំលេងតាមលទ្ធភាពរបស់អញ្ចឹងលោកពូអនុញ្ញាតឲ្យខ្ញុំស្គាល់ឈ្មោះផងឈ្មោះបាទខ្ញុំបាទឈ្មោះត្រឿងម៉េងបាទហើយលោកពូជាស្រុកកំណើតនៅទីនេះតែម្ដងបាទខ្ញុំស្រុកកំណើតនៅភូមិក្រើលប៉ុន្តែជាគ្រួសារនៅភូមិប្រាំងឈូកអូបាទបាទបាទហើយជិះចូលដើរមកអឺតមើលក្បីឯងខ្វៀលក្បីឯងខ្វៀលក្បីហ្នឹងក្បីនោះចងអូប្រមាណនឹមទេក្បីតែមិននឹមទេបាទតែមិននឹមទេបាទបាទខ្ញុំខាងកសិករយើងឃើញអ្នកភូមិយើងគិតខ្លះគេមកស្ទូចត្រីដាក់ត្រីដាក់មកបាទគាត់ណានេះក៏ដែលទនុបនេះខាងមេឃុំគាត់ឈ្មោះសួនយុនហ្នឹងឯងគាត់លើកគេកម្លាំងសាមគ្គីហ្នឹងលើកទនុបហ្នឹងដើម្បីបានជាអាងទឹកបាទសម្រាប់ត្រីឲ្យប្រយោជន៍ប្រជាពលរដ្ឋបាទបាទហើយខាងអង្គការនេះគេមកជួយម្ដងដែរពលឺដីសង្ឃឹមគេមកជួយហ្នឹងជួយលែងត្រីហ្នឹងប្រហែលជា2000ហ្នឹងទិញកូនត្រីយកមកលែងហ្នឹងចាំបានទាំងអស់គ្នាប្រជាពលរដ្ឋទាំងអស់ទូចបាញ់មកអាកែបដៃទៅតាបានទាំងអស់គ្នាបាទបើនេះឃើញបងឯងពេលបងពេលអាសារោអាស្រ័យផលបឹងទេបងបាទ
អើខ្ញុំរកដែរលោករកដែរបាទទំនប់ទៅទំនប់ប្រហោទំនប់អូនជីវៈផ្អែមបាទបងមកសាររកបានក្តាមបានខ្ចងបានត្រីខ្លះទេបានដែរបើយើងមកមិនរត់ឆ្លៀតរកហ្នឹងយើងទិញគេបាទទិញគេអត់លុយអត់មានលុយទេបាទបាទហើយគ្រួសារហ្នឹងគាត់ទៅធ្វើរោងចក្រហ្នឹងអត់សូវជាផងហើយខ្ញុំនៅផ្ទះមើលកូនមើលចៅហ្នឹងបាទបាទបាត់ចិត្តអារឿងឆក់អូបាត់អរឆក់មកណាបើឆក់គឺថាមានសមត្ថកិច្ចគេមកចាប់តែម្ដងបាទបាទបាទអើយអរគុណណាស់បងជួយការខាងពជាយេខាងបានខាងថាពជាការពៀនជួយតែជួយមើលបាទត្រូវអញ្ចឹងណាជួយមើលត្រូវបាទនេះមិនថាពជាឆក់ទេអត់អនុញ្ញាតទេបើដល់សន្ទូចសន្ទូចផ្លែមួយអូមិនអូតោះបាទផ្លែមួយឲ្យតែផ្លែមួយហើយមងអនុញ្ញាតដាក់ប៉ុណ្ណាហាមតែឆក់តែមួយមុខនឹងទេបាទតែក្នុងតាមមើលមានច្រើនមកមានច្រើនមកមានច្រើនលេងមានស្ពិនមានអង្ការពលឹងខាងស្ដីមកធំគេជួយបាទវារីងម៉ាសាទៅវាបាទបាទវានៅដែរនៅតូចតាចប៉ុន្តែប្រជាជនយើងអាចយកទឹកទៅប្រើប្រាស់ឲ្យបានយកបានយកបានបាទកាលពីមុនហូបឥឡូវនោះជីកតាពាំងដែលជីកស្រះអង្ការកាលរដ្ឋាភិបាលក៏ជួយជីកស្រះជីកដងឲ្យទៅយើងថាកន្លែងទូគាត់បានគាត់ងូតអញ្ចឹងណាបាទអរគុណណាស់បាទបងឲ្យសុបាយបងមើលទៅខ្ញុំសុបាយបាទខ្ញុំឲ្យតែមកខ្ញុំតែតែកលេងខ្ញុំជួយចិត្តបងឈូកបងដូចតែទេសភាពបងខាងទូទូជាតិដែរអេអត់ទេខ្ញុំឯតែខ្ញុំសានប៊ុនធឿនបងចាវ៉ាកសែតសំលេងស្នេហាជាតិតាបាទបាទបងមាន Facebook មើលទេណាបាទបាទបងមានដៃមាន Facebook ទេខ្ញុំអត់ដែលមានហងដែលអត់ចេះឆៃទូរស័ព្ទកូនមានដែរប៉ុន្តែអត់ចេះបាទអត់ចេះឆៃបាទអត់ចេះឆៃបាទហើយបងចេះជើញភាសាអីភាសាទឹកឬក៏ភាសាគ្រឿងអញ្ចឹងបងដាក់គោជុលមកកំប៉ុងអញ្ចឹងបងដាក់ទឹកឥឡូវបងដាក់នេះវិញទៅពូដាក់ពូដាក់ ABC ឬដាក់អីឥឡូវដាក់ ABC ឥឡូវដាក់កាដាក់ ABC ឥឡូវពូជម្រើសមើលអត់ទេខ្ញុំឥឡូវរវាង ABC ឥឡូវ ABC ហើយនឹងអានេះពូឲ្យយកមួយណា ABC ឥឡូវពូសម្រាប់ចិត្តយកមួយណាយកពូអើឥឡូវខ្ញុំសម្រាប់ចិត្តសិនមើលមកបងមកខាងនេះមកបងអត់អីទេបងដាក់កម៉ាមកអត់អីទេបងធម្មជាតិមកអញមកដាក់មកបងប្អូនណាមើលខ្ញុំឲ្យគាត់សម្រេចចិត្តធ្វើការខាងមកបងមកខាងនេះមកបងឈឺដែរហ្នឹងបងមកខាងនេះមកបងមកខាងនេះមកបងមកជុលមួយខ្ញុំម្នាក់មកកែមើលខ្ញុំទៅវិញឡើយមកអូនោះឡាននេះបងមកមកបងជុំមកមកខាងនេះមកបងឥឡូវខ្ញុំឲ្យបងជំរឿសលពូជំរឿសលពូត្រូវការ2ហ្នឹងទឹករវាង ABC ហើយហ្នឹងនេះពូលពូយកមួយណាជ្រើសមួយណាខ្ញុំចង់បាន ABC ABC ពូយក ABC ទេហើយយកបងខាងនេះជុលមួយដែរអឺបាទបងជុលលេងសិនទៅបងខ្ញុំបន្តិចខ្ញុំបងមានការតិចអមអាចជុលលេងសិនទៅជុលលេងចុះអីទៅអមអង្គុយគុយលេងសិនក៏បានអមខ្ញុំមានការតិចដូចថាមានរវាយស្រុកគាត់មកមានរវាយស្រុកឯងគាត់មិនផ្សេងអីអត់ទេខ្ញុំជួបគាត់តិចលឺតាមប្អូនទេប្អូនម្ចាស់4កែអូយោលាន់ឡៃអាស្រ័យអើយ
បុនភីផ្ញើជីវិតម្លឹងនឹងស្រឡាញ់លំបាងអាយមដេញមិញអិនបើកិនទុនតឹងអីឲ្យតែខែមកចិនចិនប៉ិនអើយចង់ឃើញបុណ្យពីងស្អីពេលឆ្លងទន្លេម៉ែជឺណាំងជឺក្រៃអើយជឺក្រាំងហួងអំប៉ម៉ៃស្ទើផុតណៃជីវិតចាងលោកីវិងសាយចូលរៀងមករងចាំអូព្រោះណាបងប្អូនបាទប៉ុន្តែព្រោះមែនតើបងប្អូនបានសុំមុននឹងទៅសាបងក៏ចិត្តទៅដែរទៅយកពរមាននៅវត្តណាប៉ុន្តែអាចសុំបត់ចន្ទធូមួយទេចន្ទធូរំទៅរំទៅហ្នឹងហើយបងនឹងចន្ទធូព្រោះហ่าឃើញគេថាមួយចន្ទធូអាហ្នឹងគេដល់បន្តិចមែនណាទេណាស់អាមិនតិចហ្នឹងមើលណាស់សុំទីមកសុំចន្ទធូរំទៅរំទៅអើយកុំមើលខ្ញុំកំឡងក្រមុំមួយគូមួយគូ
តើអូនឈ្មោះអីឯងចាឈ្មោះចន្ទធូនាងឈ្មោះចន្ទធូយីសំទាំងគូមើលយូយូតើសំអិនអើយខ្ចង់អើយរមិកកើតបបន់អញ្ចឹងអូព្រោះបាទអរគុណលោកប្អូនហើយចាំអរគុណណាស់ដែលបានចំណាយពេលអញ្ចឹងមិនថាមនុស្សយើងកុំឲ្យរៀនមើលអោនទីមើលលោកប្អូនបាទកុំឲ្យរៀនវាយតម្លៃគេហៅថាមនុស្សតាមការសម្បកក្រៅអញ្ចឹងមានន័យថាទោះបីតែមៀតគាត់ធំក៏សម្បល់ខ្មៅដូចកបីយ៉ាងណាក៏ដោយក៏ប៉ុន្តែសំលេងរបស់គាត់ទឹកដមរបស់គាត់គេហៅថាបែបធម្មជាតិសុទ្ធសុទ្ធតែម្ដងបាទអរគុណអញ្ចឹងអរគុណណាស់បាទអរគុណសុខសบายបាទអរគុណសុខសบายបាទបងប្អូនប្រួនណាបងប្អូនហើយខ្ញុំតិចទៀតខ្ញុំទៅហើយបងប្អូនបាទអរគុណអរគុណបងប្អូនបានជួយចូលរួមបាទបងចាក់ចម្រៀងកំដរអូអូនណាមានស្ាយមួយនេះទៅយកទឹកឲ្យមិញស្អកកោទេបងប្អូនមិញអត់ទេអាលើដល់បងម្ដងសូមដាក់មួយសន្ទូចអត់មួយមិសិនអូដាក់នេះសន្ទូចត្រីក្នុងបងអូខេតោះអូខេតោះសូមជួយណាបងប្អូន